ដាំថាចាប់ផ្ដើមចាំហៀននៅសកលវិទ្យាល័យបាធីអត់ចាប់ផ្ដើមយូរហើយកន្លែងហៀនអីគឺទំនើបខ្លាំងមកដែរឃើញពីមុនមកមានរំថារំភើបហើយចង់មករៀនសាលាខ្លាំងមែនតើមានរំថារំភើបហើយផលធំស្អាតសម្រាប់ទំនុកចិត្តគឺខ្ញុំមាន 90% ពេញហ្មងដូចថាខ្ញុំឆ្លាញ់ខាងអប់រំនៅក្នុងសាលាហ្នឹងមិនដែរបន្ទាប់ពីមើលបន្ទប់ធ្វើម៉ាកែតបាននិស្សិតសកលវិទ្យាល័យស្អាតទេពេញចិត្តអត់ស្អាតមានរំថាដែរឃើញពីមុនខ្ញុំមានរំថាគាត់ធ្វើមកគឺល្អអត់ខ្ចោះហ្មងហើយស្អាតទាំងអស់ហើយមានថាពេញចិត្តខ្ញុំចាប់អារម្មណ៍ electronic lab បងប្អូនអីមានអារម្មណ៍ថាខ្ញុំឆ្លាញ់ខាងនឹងដែរបងមានបណ្ណាល័យធំទូលាយបងចង់សួរថាចាបន្ទាប់ពីអូនមកហើយតើអូនមានអារម្មណ៍បែបណាចំពោះបន្ទប់ស្នាក់នៅបណ្ឌិតយើងសម្រាប់ខ្ញុំចំពោះដំនេះខ្ញុំមានអារម្មណ៍ថាវា safe មែនតើចង់នៅបងដោយសារតែវាស្រៀង condo ដែរចឹងបងហើយណាមួយវានៅនឹងវាកថាសុខភាពផងហើយណាមួយបាននៅមួយសកលសិស្សគ្នាឯងផងធំហើយធំទូលាយហើយស្អាតអាចឲ្យ clean ចឹងបងហើយមានបន្ទប់យើងអាចកេងបានដូចជា2នាក់បងមកក្រែមួយកេងបានម្នាក់ចឹងបងហើយបន្ទប់ទឹកធំធំហើយមានកន្លែងចក្រានបាយមានកន្លែងលាងចានដូចបើបន្ទប់ជួលថប់ទូទៅចឹងបងតែនេះស្អាតគឺ quality បងតែតែពីបន្ទប់ស្អាតមានអនាម័យអូនចាប់បារម្ភលើអីទៀតអានអរទេបងជិះសេះក៏បងស្អាតស្អាតអូ my god ជិះសួរសួស្ដីអ្នកទាំងអស់គ្នាឆ្លៃបែបទីអន្តរជាតិយើងក៏មានកម្មវិធីថ្មីផ្លៃទៀតដែរដោយអនុញ្ញាតឲ្យបងប្អូនទី12គាត់បានមកទស្សនកិច្ចនៅសកលឆ្លៃបែបទីអន្តរជាតិរបស់យើងក៏ដូចជាចូលរួមកម្មវិធីសំណេះសំណាលនិងតម្រង់ទិសដើម្បីជ្រើសរើសមុខជំនាញទាំង13មហាវិទ្យាល័យហើយដូចគ្នាអ្នកទាំងអស់គ្នាឆ្នាំទៅខ្ញុំគឺជាអតីតសិស្សទី12ម្នាក់ដែរដែលបានមកទស្សនកិច្ចនៅសកលឆ្លៃបែបទីអន្តរជាតិនោះហើយបន្ទាប់ពីបានទស្សនកិច្ចហើយគឺខ្ញុំចាប់អារម្មណ៍ក៏ដូចជាចង់មករៀននៅសកលវិទ្យាល័យនេះខ្លាំងមែនតើអញ្ចឹងខ្ញុំចង់ដឹងថាតើពួកគាត់នឹងមានកម្រិតក៏ដូចជាចំណាអារម្មណ៍ដូចខ្ញុំដែរអត់អញ្ចឹងយើងទៅទស្សនាវីដេអូទាំងអស់គ្នា Hello អូបងចង់សុំសួរបន្តិចបានទេអូបងឃើញអណៃមើលទៅដូចជាចាប់អារម្មណ៍ទៅលើម៉ាកែទាំងអស់ហ្នឹងចាបងចង់ដឹងថាតើស្នាដៃដែលធ្វើម៉ាកែបោះនិស្សិតសកលវិទ្យាល័យបែបទីយើងមិនដែរខ្ញុំមានអារម្មណ៍ថាគាត់ធ្វើមកគឺល្អអត់ខ្ចោះហ្មងហើយស្អាតទាំងអស់ហើយមានថាពេញចិត្តហើយកន្លងមកអូនចាប់អារម្មណ៍លើជំនាញអាកថាឆានហ្នឹងអត់ចាប់អារម្មណ៍មកចាប់អារម្មណ៍ប៉ុន្តែអត់ដឹងថាខ្លួនអាចនឹងធ្វើបានដូចពួកគាត់ហ្នឹងហើយអត់ទេតែថាឃើញបោះស្នាដៃរបស់ពួកគាត់មើលទៅវាល្អអត់ខ្ចោះហើយធ្វើបានជាក្រុមល្អវាអញ្ចឹងមានអារម្មណ៍ថាពេញចិត្តហើយស្រឡាញ់ចាមិនដែរបន្ទាប់ពីមើលបន្ទប់ធ្វើម៉ាកែតរបស់និស្សិតសកលវិទ្យាល័យស្អាតទេពេញចិត្តអត់ស្អាតមានអារម្មណ៍ថាអាចឃើញពីមុនមិនដែរពេលដែលមើលហាយទៅអូនមានរហ័សចាប់អារម្មណ៍ចង់រៀនជំនាញអាកថាឆើអត់ចង់យូរហើយចង់យូរហើយដោយសារខ្ញុំឆ្លាញ់ផ្នែកគំនូរហើយផ្នែកសាងសង់ហើយផ្ទះបែបបុរាណបែបសម័យអញ្ចឹងចង់មកខ្ញុំឆ្លាញ់យូរហើយតាំងរៀនទី11អង្គហើយអ្នកទាំងអស់គ្នាឥឡូវហ្នឹងនៅក្នុង library របស់យើងគឺបងប្អូនទី12គាត់ចូលមកឡើងពេញមែនតើចូលមកឡើងពេញតែម្ដងទៅពេលអញ្ចឹងទៅខ្ញុំគិតថាខ្ញុំគួរតែទៅសាកសួរចំណាប់អារម្មណ៍របស់ពួកគាត់អំពី library សកលវិទ្យាល័យបាធីដែលថាតើសកលវិទ្យាល័យយើងមាន library ធំទូលាយមានសៀវភៅច្រើនទៅតាមមុខជំនាញហែមទៀតទៅពេលអញ្ចឹងចាំបានហាក់គាត់យល់យ៉ាងណាចំពោះការរៀបចំរបស់សកលវិទ្យាល័យបាធីយើង Hello សួស្ដីអូនចាសួស្ដីចាបងឃើញអាយអង្គុយមើលកុំព្យូទ័រតំណងពេលចង់សុំសួរមកសំណួរពីរបានទេបានចាមិនដែរពេលចូលមក library របស់យើងធំទូលាយហើយស្អាតទេធំទូលាយស្អាតហើយមានរំថាមានផាសុកភាពមិនដែរកុំព្យូទ័រតំណើបថ្មីអត់បងឃើញអាយអង្គុយមើលតំណ
បងហើយនៅក្នុងហ្នឹងមានប្រភេទជា history about Vatican កសិករទៀតបងសំសួរមួយទៀតបានទេពេលដែលមើលអញ្ចឹងហើយមានអារម្មណ៍ថាចាប់អារម្មណ៍ចង់ហៀននៅ Vatican អត់ដល់យូរហើយចាំបងចាំស្វាគមន៍សួស្ដីអូនអមមកពីវិទ្យាល័យណាដែរជាឡៃសម្ដែងហិសាសនោះបែបថ្មីអូខេបន្ទាប់ពីចូលដល់បន្ទប់ lab យើងហើយមើលទៅលើបរិស្ថានរបស់បន្ទប់ថានទាំងកុំព្យូទ័រទំនើបទំនើបមានអារម្មណ៍បែបណាដែរមានអារម្មណ៍ថាសบายចិត្តហើយរំភើបខ្លាំងណាស់ដែរថាវាល្អខ្ចោះមិនដែរបន្ទប់យើងស្អាតទេបន្ទប់ស្អាតហើយកុំព្យូទ័រដើរលឿនបាទដើរស្មូសនៅសកលវិទ្យាល័យយើងទំនើបទេអូនទំនើបបងតែស្អាតអីអ៊ីនធឺណិតដើរលឿនហើយគ្រប់កន្លែងបាទបាទបន្ទប់ទឹកយើងអនាម័យត្រូវទេបន្ទប់ស្អាតបន្ទប់ទឹកដាក់កណ្ដឹងទៅព្រោះសស្អាតអូខេអ្នកទាំងអស់គ្នាឥឡូវនេះយើងនៅជាន់ទី1នៃសកលវិទ្យាល័យបេធីអន្តរជាតិហើយបងប្អូនទី12គាត់កំពុងតាំងអង្គុយសម្រាប់បន្ទប់ពីចូលទៅទស្សនាបន្ទប់រៀនដ៏ស្អាតស្អាតរបស់យើងឥឡូវយើងទៅសួរគាត់ហានតើបន្ទប់ពីមើលហើយគាត់មានអារម្មណ៍បែបណាHello អូន Hello សួស្ដីអូនខ្ញុំមកពីវិទ្យាល័យស្ដេចអស់សម្ដែងសាស្ត្រភូមិខ្មែរអូខេបែរដែរអូនបានដើមមកអស់ជាច្រើនកន្លែងហើយអូនសុបាយទេសុបាយខ្លាំងហ្មងព្រោះអូខេហើយមានអារម្មណ៍បែបណាដែរទៅសុបាយខ្លាំងហ្មងដែរបានមកទទួលបទពិសោធន៍ថ្មីថ្មីនៅហើយមកទៀតអបងចង់សួរថាបន្ទប់ហៀនរបស់យើងហ្នឹងមើលទៅមានផាសុខភាពទេអូនយល់យ៉ាងណានិយាយទៅគឺស្អាតហើយនិយាយជាក់ហ្មងយើងសួរមិត្តភក្តិគាត់ម្នាក់ទៀតព្រោះមិញហ្នឹងគាត់ឆ្លើយថាបន្ទប់ស្អាតមានអនាម័យឥឡូវសួរម្នាក់ទៀតថាគាត់យល់យ៉ាងណាចំពោះសកលវិទ្យាល័យបេធីយើងស្ដីអូនអូខេអូនមកពីវិទ្យាល័យណាដែរសម័យសាស្ត្រខ្ញុំបាញ់ទៅដូចគ្នាមកអូខេបន្ទាប់ពីដើមមកអស់ជាច្រើននាទីមកអូនមានអារម្មណ៍បែបណាចំពោះសកលវិទ្យាល័យយើងមានអារម្មណ៍ថារំភើបហើយចង់មករៀនសាលាខ្លាំងមែនតើអូខេមករៀនចុះបងចាំស្វាគមន៍ចាំមកយានមកចង់រៀនខ្លាំងចង់រៀនឡើងខ្លាំងទំនើបខ្លាំងឡើងរំភើបហ្មងពេលឃើញសាលាឡើងធំហើយឡើងកន្លែងរៀនអីគឺទំនើបខ្លាំងមកដែរឃើញពីមុនមកហើយពិសេសមែនតើអ្នកទាំងអស់គ្នានេះគឺជា feedback ពិតពិតពីសិស្សប្អូនទី12ចាអរគុណអូនអរគុណឥឡូវយើងសាកសួរពីចំណារម្មណ៍របស់គាត់បន្ទាប់ពីមើលពីអាកាសធាតុនៅរបស់និស្សិតសាកលវិទ្យាល័យបេធីយើងសួស្ដីអូនបាយបងវិទ្យាល័យណាដែរខ្ញុំមកពីវិទ្យាល័យសម្ដែងហ៊ុនសែនភ្នំពេញថ្មីបងអូនៅចិត្តនេះតើអ្នកទាំងអស់គ្នាបងចង់សួរថាចាបន្ទាប់ពីអូនមើលហើយតើអូនមានអារម្មណ៍បែបណាចំពោះបន្ទប់ស្នាក់នៅបណ្ឌិតយើងថាវាស្អាតអត់ធំមិនដែរបាទបងពេលខ្ញុំចូលមកមានអារម្មណ៍ថាធំហើយធំតលីហើយស្អាតអាចឲ្យ clean អញ្ចឹងបងហើយមានបន្ទប់យើងអាចកេងបានដូចជា2នាក់បងមួយក្រែមួយកេងបានម្នាក់អញ្ចឹងបងហើយបន្ទប់ទឹកធំធំហើយមានកន្លែងចក្រានបាយមានកន្លែងលាងចានដូចបើបន្ទប់ជួលទូទៅអញ្ចឹងបងតានេះស្អាតគឺ quality បងមានអារម្មណ៍ថាគួរចង់នៅបងហើយស្អាតវាសមរម្យសម្រាប់និស្សិតដូចគាត់ស្អាតៗអញ្ចឹងគាត់ប្រើការដូចចក្រានបាយអីអញ្ចឹងវាសមនៅបងវាស្អាតខ្លាំងបងនិស្សិតឧទាហរណ៍និស្សិតស្រីគាត់មកពីខេត្តគាត់អាចស្នាក់នៅបានមិនបាច់ចាំទៅជួលណាឆ្ងាយណាទីមួយចំណែងថាវិការជីទៅវិញទៅមកទីណាចឹងចាហើយបន្ទប់វិញស្អាតខ្លាំងចាចង់ណាបងនិស្សិតតែវាស្រៀងខុនដូដែរចឹងបងហើយណាមួយវិញនៅហ្នឹងវាកថាសមត្ថភាពផងហើយណាមួយបាននៅមួយសកលស្រីគ្នាឯងផងបងសម្រាប់ខ្ញុំចំពោះដល់នេះខ្ញុំមានអារម្មណ៍ថាវា safe mental ដោយសារ
យើងនៅក្នុងបន្ទប់គឺមានតែសោះស្រីស្រីនោះនៅមួយគ្នាចឹងណាហើយក្នុងដំហ្នឹងគឺសោះតែសោះស្រីតាំងដល់សោះស្រីទាំងអស់ដែលនោះនៅក្នុងដំហ្នឹងចឹងវាស្រួលយើងអត់មានទៅញ៉ៃញ៉ៃជាមួយណាគេហើយក៏វា save សម្រាប់យើងជាស្រីដែរអរគុណច្រើនអូនអរគុណចា៎អូខេអ្នកទាំងអស់គ្នាឥឡូវហ្នឹងកម្មវិធីពេលព្រឹកហ្នឹងគឺបានបញ្ចប់ហើយហើយខ្ញុំហ្នឹងក៏បានកលេសឃើញស្រីស្អាតមកក្រុមអញ្ចឹងទៅក៏ឆ្លៀតកាក់គាត់ទុកដើម្បីសួរពីចំណាប់អារម្មណ៍ហើយតើគាត់ទទួលបានចំណេះដឹងអ្វីខ្លះបន្ទាប់ពីអាដាមក៏បានថ្លែងសក្ដានុពលថាហើយឥឡូវយើងទៅសួរចំណាប់អារម្មណ៍គាត់ទាំងអស់គ្នាសួស្ដីអូនសួស្ដីស្រីស្អាតទាំងអស់គ្នាអូបងចង់សុំសួរអូនមួយចំនួនថាតើបន្ទាប់ពីស្ដាប់អាដាមគាត់ថ្លែងសក្ដានុពលថាហើយតើអូនបានយល់ដឹងនឹងមានចំណាប់អារម្មណ៍បែបណាចំពោះការថ្លែងសក្ដានុពលរបស់គាត់ចឹងហ្នឹងហើយសម្រាប់ការថ្លែងសក្ដានុពលរបស់គាត់គឺខ្ញុំចាប់អារម្មណ៍ច្រើននៅលើផ្នែកសិក្សានៅក្នុងសាលាហ្នឹងហើយវាមានចំណាញច្រើនដែលធ្វើឲ្យពួកខ្ញុំមានការចាប់អារម្មណ៍ក្នុងការសិក្សានៅនឹងបន្ទាប់ពីបញ្ចប់ថ្នាក់វិទ្យាល័យហើយថាតើពេលដែលអូនស្ដាប់គាត់និយាយហើយតើអូនមានទំនុកចិត្តក្នុងការមករៀននៅសាកលវិទ្យាល័យយើងអត់ហ្នឹងហើយបងសម្រាប់ទំនុកចិត្តគឺខ្ញុំមាន 90% ពេញហ្មងដែរថាខ្ញុំស្រឡាញ់ខាងអប់រំនៅក្នុងសាលាហ្នឹងហើយនឹងស្រឡាញ់ទីធ្លាស្រឡាញ់ជាមួយនឹងផ្នែកផ្សេងផ្សេងដែលមាននៅក្នុងសាលាហ្នឹងអញ្ចឹងសំណួរចុងក្រោយបងចង់សួរថាអូនមានអ្វីជាការថែមអនាគតដល់អាដាមសម្រាប់បង្កើតកម្មវិធីថ្ងៃនឹងឡើងអត់នៅខ្ញុំសូមអរគុណដល់លោកអាយដាមដែលបានបង្កើតកម្មវិធីនេះសម្រាប់សិស្សវិទ្យាល័យនៅត្រៀមបញ្ចប់ការសិក្សាថ្នាក់ទី12ហ្នឹងដើម្បីឲ្យយល់ដឹងពីគ្រឹះស្ថានឬមួយក៏ជំនាញផ្សេងផ្សេងដែលមាននៅក្នុងសាកលវិទ្យាល័យនេះដើម្បីឲ្យពួកយើងជាភ្លើងជាផ្លើពន្លឺបំភ្លឺផ្លូវពួកយើងឲ្យទៅរកភាពច្បាស់លាស់មួយនៅក្នុងវិទ្យាល័យហ្នឹងណាអរគុណអ្នកទាំងអស់គ្នាឥឡូវហ្នឹងវីដេអូរបស់យើងក៏ឈានមកដល់ទីបញ្ចប់ផងដែរហើយខ្ញុំចង់ប្រាប់ថានៅក្នុងវីដេអូទាំងមូលហ្នឹងគឺសិស្សតែជា feedback ពិតៗពីបងៗទី12ដែលពួកគាត់បានមក visit នៅសាកលវិទ្យាល័យបាធីរបស់យើងហើយសាកលវិទ្យាល័យបាធីរបស់យើងគួរចាប់អារម្មណ៍និងគួរចង់រៀនណាអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ណាមកដាក់ពាក្យចូលរៀនហើយនៅពេលដែលអ្នកទាំងអស់គ្នាចូលរៀនអ្នកទាំងអស់គ្នានឹងដឹងថាសាកលវិទ្យាល័យបាធីរបស់យើងគឺល្អពិតៗខ្ញុំហ៊ានធានាអសារជាចង់ក្រោយខ្ញុំសូមជូនពរដល់បងៗទី12ទាំងអស់ឲ្យប្រឡងបាក់ដប់ចូលទាំងអស់គ្នាទូទាំងប្រទេសរំទាំងទទួលបាននិទេសដែលខ្លួនប្រាថ្នាពីខ្ញុំសេលេណាជម្រាបលាបាយបាយBelty International University, the future of global leaders.